សម្លស្ងោរងាំងៅមួយឆ្នាំងគឺយើងនិយាយពីគ្រឿងផ្សំអាចនឹងមានលក្ខណៈខុសៗគ្នាតិចតួចចាអាចមានពុកម៉ែបងប្អូនខ្លះគាត់ស្ងោរងាំងៅអាចនឹងដាំទឹកយកតែម្ដងប៉ុន្តែដូចជានាងខ្ញុំនាងខ្ញុំចូលចិត្តរំលីងសាច់មុនហើយបើនិយាយពីគ្រឿងផ្សំអាចនឹងមានលក្ខណៈល្អៀងគ្នាតិចតួចចាអាស្រ័យលើពុកម៉ែបងប្អូនអាចគិតថាចង់ផ្លាស់ប្ដូរនៅរសជាតិអីពុកម៉ែបងប្អូនអាចធ្វើតាមវិធីរបស់នាងខ្ញុំបានចានៅក្នុងការរំលីងនេះគឺអត់មានអីពិបាកទេពុកម៉ែបងប្អូនយើងគ្រាន់តែរំលីងឲ្យខ្ទឹមយើងហ្នឹងរៀងក្រហមបន្តិចទៅហើយយើងដាក់ស្លឹកក្រូចសើចនិងរំដេងដើម្បីយើងរំលីងចូលគ្នាឲ្យមានក្លិនឈ្ងុយហើយនៅពេលដែលយើងឃើញថាវាល្មមហើយយើងដាក់សាច់ចាដើម្បីរំលីងជាមួយដើម្បីឲ្យសាច់ហ្នឹងវាបាត់ក្លិនឆ្អាបបន្តិចបងប្អូនខ្លះគាត់ចូលចិត្តស្ងោរយកតែម្ដងណាប៉ុន្តែដូចនេះខ្ញុំគឺចូលចិត្តចារំលីងមុនហើយនិយាយពីគ្រឿងផ្សំនេះខ្ញុំក៏បញ្ជាក់ជូនថាបងប្អូនអាចដាក់អំបិលប៊ីចេងស្ករចាម្សៅស៊ុបតិចទៅចាហើយនៅក្នុងនោះនេះខ្ញុំបានដាក់ងឹមងើមួយគ្រាប់ហើយនឹងលាយជាមួយនឹងខ្ទឹមក្រហមចូលជាមួយដើម្បីកាត់បន្ថយក្លិនឆ្អាបចាហើយផ្សិតវិញពុកម៉ែបងប្អូនអាចដាក់ផ្សិតអីក៏បានដែរអាស្រ័យទៅលើការជួយចិត្តរបស់ពុកម៉ែបងប្អូនចាអញ្ចឹងនៅក្នុងនេះនេះខ្ញុំបង្ហាញប៉ុណ្ណឹងទេហើយនៅចុងបញ្ចប់គឺនាងខ្ញុំបានបន្ថែមជាមួយនឹងពងមាន់ឲ្យនាងខ្ញុំកូរឲ្យបែកហើយបាននាងខ្ញុំដាក់និយាយអំពីស្ងោរងាំងៅនេះគឺយើងអាចញ៉ាំនៅពេលក្តៅៗហើយយើងហុតដូចស៊ុបអញ្ចឹងគឺមានកម្លាំងល្អមែនតើពុកម៉ែបងប្អូនបងប្អូនខ្លះគឺគាត់អត់ចូលចិត្តដាក់ពងទាទេប៉ុន្តែនៅក្នុងនេះនាងខ្ញុំលាយបញ្ចូលដោយសារតែកូនៗរបស់នាងខ្ញុំគាត់ក៏ចូលចិត្តដែរនៅក្នុងការញ៉ាំពងទាហើយនៅក្នុងនោះប្រហែលជាបងប្អូនអាចឃើញមានពងទាស្ងោរមួយក្នុងហ្នឹងណាចាអញ្ចឹងមានថាកូននាងខ្ញុំក៏ចូលចិត្តពងទាអញ្ចឹងនាងខ្ញុំដាក់បញ្ចូលទៅហើយបើសិនជាបងប្អូនចង់ប្ដូររសជាតិអាចបន្ថែមពងទាដូចនាងខ្ញុំបានចាគឺមានឲ្យជ្រោះកាន់តែឆ្ងាញ់ហើយបន្លែយើងគឺទន់ល្អអរគុណច្រើនសម្រាប់ការតាមដានហើយពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗអរគុណ។